ទឹកដោះគោប៉ាចងគឺជាទឹកដោះគោស្រស់100%នាំចូលពីប្រទេសថៃចាគឺពេលដែលយើងញ៉ាំទៅគឺធ្វើឲ្យភ្នែកភ្លឺថ្លាចាជំនួយការចោះចាំបានល្អមួយទៀតធ្វើឲ្យឆ្អឹងនិងមានការលូតកម្ពស់បានល្អក៏ដូចជាចារារាំងនៅជំងឺផ្សេងផ្សេងកុំឲ្យមកបៀតបៀនផងដែរអរគុណជាបន្តនៅនំពងទាម៉ាក់ហេរ៉ូជានំពងទាដែលនាំចូលពីប្រទេសម៉ាឡេស៊ីចាមាន6រសជាតិឆ្ងាញ់ផ្សេងផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូញ៉ាំទៅឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត